អ្នកមានជាន់ថ្មីងារជាសេដ្ឋីចាយសិបដុល្លារអ្នកមានជាន់ថ្មីងារជាសេដ្ឋីចាយសិបដុល្លារពីមុនផ្ទះស្បូវអីលូវវិឡាពីមុនផ្ទះស្បូវជម្រាបសួរពុកម៉ែបងប្អូនគឺដូចទីក្រុមអង្គទី10អានចានៅថ្ងៃនេះក្រុមហ៊ុន GPN ក៏បានមកដល់ចាស់ដេប៉ូចាចាយមួយចានៅខាងភូមិដេជោក្បាលដំរីចាឃុំដេជោអភិវឌ្ឍស្រុកឈូកខេត្តកំពតចាហើយនៅថ្ងៃនេះគឺមកចោះជួបដោយផ្ទាល់ជាមួយនឹងខាងបងប្រុសដេប៉ូចាហើយនឹងសភាគាត់ក៏ដូចជានឹងឲ្យគាត់ជម្រាបជូនថាគាត់លក់នៅនឹងចាមិនបាច់ដែរជីណាចាអញ្ចឹងចង់ដឹងថាប្រជាកសិករយើងនឹងគាត់ពេញនិយមនៅដំណាំអ្វីអញ្ចឹងកុំឲ្យខាតពេលវេលាទៅជួបគាត់ដោយផ្ទាល់តែម្ដងសេដ្ឋីជនបទរីកមុខរីកមាត់ដោយសារទឹកប្រាក់សេដ្ឋីជនបទរីកមុខរីកមាត់ដោយសារទឹកប្រាក់អ្នកស្រុកភូមិផងអើងកងពឹងពាក់ណាស់អ្នកស្រុកភូមិផងអើងកងពឹងពាក់រាប់អានរះទាំងជឿចាក់ស្ម័គ្រជួយធ្វើការចាចាជម្រាបសួរបងប្រុសចាសុខសប្បាយជាធម្មតាទេបងបាទសុខធម្មតាចាសុខធម្មតាបងណាហើយការលក់ដូររាល់ថ្ងៃដាច់ទេបងអូដាច់តើចាដាច់បាទបាទឆានដែរគួរសមដែរគួរសមដែរចាចាអរគុណហើយប្រជាកសិករយើងនៅទីហ្នឹងពីច្រើនគាត់មកទិញនៅជីធម្មជាតិចា PN ទៅឯងបងចាអញ្ចឹងគាត់យកទៅប្រើជាមួយនឹងដំណាំអីដែរបងនៅហ្នឹងនិយាយទៅដំណាំច្រើនដូចស្វាយស្វាយស្វាយបន្លែអញ្ចឹងបន្លែវាមានច្រើនណាយើងនិយាយនិយាយរួមតែបន្លែប្រមុខចាបន្លែចាស្វាយឯងចាអ្នកខ្លះឡើងគាត់ដាក់ដល់អាមេរិកទៀតបសាមើលអាមេរិកចាចាបង PN យើងហ្នឹងចាចាចាហើយតើកតាអីបានជាបងចាប់អារម្មណ៍ចាប់ដៃគូចាចែកចាយឌីប៉ូជាមួយជីធម្មជាតិ PN ណាបងចាភីច្រើនពីមុនខ្ញុំលក់តាគីមីដែលដោយសារជាកសិករគាត់មកសួរអញ្ចឹងណាមកសួរជីធម្មជាតិគាត់ចង់កែប្រែខ្លួនគាត់ហើយខ្ញុំក៏ចង់កែប្រែខ្លួនខ្ញុំដែរចាលហើយបានខ្ញុំតាក់ទងជាមួយពុកម៉ាច់ដំបូងពុកម៉ាច់គាត់មកជួយជីធម្មជាតិអញ្ចឹងណាចាអញ្ចឹងខ្ញុំសាកមើលឯងដំបូងចាសាកមើលមួយមុខ10បាល់10បាល់គាត់ស្ដីឲ្យទៀតដាក់មួយតោនមួយតោនទៅចាចាដល់ពេលដាក់ទៅដូចយេដំណើរការល្អចាបងចាកសិករគាត់ចេះមកទិញអញ្ចឹងទៅមកទិញចាចេះយកទៅប្រើល្អណាមួយគាត់គិតពីសុខភាពរបស់គាត់ហើយ GPN យើងវាមាន3ប្រភេទរបស់ជីយើងណាមានកបោហើយនឹងជីក្រាប់ហើយនឹងជីក្រាប់3ប្រភេទហ្នឹងហើយចាទី1គាត់ចង់ដូចថាដំណាំគាត់អមយើងគាត់យកកបោយកទឹកបាអាចទៅវាអាចជួយជួយដីល្អចាហើយមួយទៀតអាជីទឹកហ្នឹងវាអាចឲ្យស្លឹកវានៅសវល់ស្អាតបែបធម្មជាតិត្មងហ្នឹងចាចាពួកជីក្រាប់ជំនួយដើមវាជំនួយដើមចាអស់និយាយទៅបាទយើងដសារថា PN ល្អក៏បានដែរថាមិនល្អក៏បាក់ថាយើងចាចាសំខាន់យើងចាក់ស្ដែងខ្លួនឯងនេះបងហើយវិជាកសិករក៏គាត់មកទិញនឹងជីធម្មជាតិ PN ច្រើនដែរដើម្បីយកទៅប្រើជាមួយនឹងដំណាំរបស់គាត់ចាចាអញ្ចឹងឲ្យបងជួយជម្រាបវិជាកសិករយើងដែលកលោគាត់មានទីលំនៅនៅចិត្តៗនឹងអីចឹងក៏បានមកដល់នឹងក៏ដឹងថាឌីប៉ូបងនៅម្ដុំណាម្ដុំណាណាអញ្ចឹងជួយជម្រាបគាត់ក៏ដូចជាលេខទូរស័ព្ទទៅវិជាកសិករតិចទៅបាទចាឌីប៉ូខ្ញុំឈ្មោះសរមធិរៈនៅភូមិលជូក្បាលដំរីភូមិលោកជូអវត្តស្រុកឈូកខេត្តកពតហើយលេខទូរស័ព្ទអាចដាក់តងបានផ្នែកចែកប្រទេសក៏បានចា
ពីបញ្ហាជីក៏បានខ្ញុំចេះខ្លះដែរមិនចេះច្រើនទេចាអាចជួយសបស្រាយបានខ្លះហើយចាលេខទូរស័ព្ទ010635585ហើយមួយទៀត0888474531ចាចាហើយចំពោះវិជាកសិករយើងដែលដាំដំណាំមិនទទួលបានផលល្អឬក៏ខុសបច្ចេកទេសអត់ដឹងថាបច្ចេកទេសនៃការដាំដោយរបៀបណានៅដំណាំអីផ្សេងណាចាខាងក្រុមហ៊ុន GPN យើងក៏ចោះមកផ្ទាល់ដែរបងណាចាដើម្បីជម្រាបជូននៅបច្ចេកទេសរបស់គាត់នៃការដាំដំណាំចាអញ្ចឹងវិជាកសិករយើងដែលមានទីតាំងនៅចិត្តចាភូមិចាក្បាលអភិដេជោអភិវឌ្ឍក្បាលដំរីហ្មងចាចាអញ្ចឹងអាចមកដល់ឌីប៉ូបងដែរផ្ទាល់ពួកអីខាងបងក៏មានលក់ជីGPN ទាំង3មុខតែម្ដងចាអរគុណហើយឃើញថាបងក៏ជម្រាបជូនអីហើយអញ្ចឹងណាបងហើយសង្គមថាវិជាកសិករយើងនឹងជឿទាំងអស់គ្នាជាមួយនឹងជីធម្មជាតិ PN អញ្ចឹងមកឯងមានអ្វីថ្លៃអំណរគុណទៅកាន់វិជាកសិករយើងបងបងយើងចាជាចុងក្រោយខ្ញុំសូមអរគុណហើយនឹងសូមថ្លៃអំណរគុណចំពោះវិជាកសិករដែលគាត់តែងតែគ្រប់គ្រងដេប៉ូខ្ញុំបាទចាហើយខ្ញុំនឹងជួយបន្ថែមទៀតនៅពេលរាល់ដែលគាត់មានបញ្ហាទោះបីបើខ្ញុំមិនចេះខ្ញុំមានក្រុមហ៊ុនពីអត់អាចគាត់ផ្នែកចៃគេគាត់ជួយខ្ញុំបានបាទចាចាអញ្ចឹងអរគុណដែរចាបងប្រុសនៅថ្ងៃនេះដែលឲ្យនឹងខ្ញុំមកដល់ដល់ផ្ទាល់ជំរាបចាសុភាពពីបងដែរបាទអរគុណអញ្ចឹងគណៈពេលនេះខ្ញុំដាលីរួមជាមួយនឹងបងប្រុសសវញ្ញាតក៏រំលា